ខ្ញុំសូមបញ្ជាក់ផងដែរអំពីផលប៉ះពាល់ព្រោះបងប្អូនប្រជាជនលោកប្រិយបារម្ភណាថាយើងមិនទាន់បានទូទាត់សងគាត់អីសូមជម្រាបថារដ្ឋាភិបាលមិនទាន់យកដីកន្លែងណា1ម៉ែត្រនៅឡើយទេអត់ទាល់តែសុទ្ធកំពុងតែត្រាសេកន្លែងណាចប់ហើយវាយបកូលហើយទើបក្រសួងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍ដែលជាសេនាធិការបរិរដ្ឋាភិបាលយើងលោកនឹងទៅដោះស្រាយបញ្ហាផលប៉ះពាល់នោះមិនមែនស្កែនដោះស្រាយនេះស្អែកឲ្យរឿងចេញទេគាត់មានកម្មវិធីរបស់គាត់ច្បាស់ណាស់អញ្ចឹងសូមបងប្អូនប្រិយប្រិយលោកកុំបារម្ភឲ្យសុទ្ធកុំស្ដាប់ពាក្យចចាមរាមកពាក្យញុះញង់ថារដ្ឋាភិបាលយកដីធ្លីណាមិនបង់កម្រៃជូនគាត់ត្រឹមទៅមិនមែនអញ្ចឹងទេគឺមានក្រុមការងារពិសេសរបស់ក្រសួងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍នេះសូមបញ្ជាក់ឲ្យច្បាស់ថ្ងៃនេះបងប្អូនខ្លះបារម្ភថាព្រៃជីក100ម៉ែត្រហេតុដូចម្ដេចយកដីគាត់ហួសពី100ម៉ែត្រសូមជម្រាបថាកន្លែងខ្លះ160ម៉ែត្រកន្លែងខ្លះ300ម៉ែត្រដោយសារអីក្បាលវាត្រូវបាត់អម100ម៉ាត់បាត់ទៅមិនកើតអញ្ចឹងចាំទីតាំងហ្នឹងយើងធ្វើឲ្យធំ300ម៉ែត្រកន្លែងខ្លះយើងកន្លែងសម្រាកកន្លែងចាក់សាំងឲ្យកណូតឲ្យកប៉ាល់អញ្ចឹងទៅធំយ៉ាងហ្នឹងណាជួយទៅគុំថាឯងមិនជិះយកធំលឹងឲ្យវា100ម៉ែត្រយកទៅកន្លែងណាទៅប៉ះពាល់តែយើងត្រូវបង្រីកឲ្យវាធំអញ្ចឹងកប៉ាល់បាត់បានទេបាត់មិនកើតវាចេញពីទលីមេគង្គទលីលកែបទៅបាត់មកវិញមិនបានទេយើងត្រូវតែគេបាត់ថយក្រោយវិញបានអញ្ចឹងកន្លែងខ្លះ300ម៉ែត្រសូមជម្រាបបាទអត់ចេះច្បាស់ណាបាទនឹងមួយទៀតសូមជំរាបច្បាស់ដែរមានពាក្យចាំរាមមានមេខ្យល់ខ្លះបានទៅប្រាប់ថានេះត្រូវការធ្វើការងារជាកម្មករបើកគ្រឿងចាក់សម្រាប់គម្រោងប្រៃជីហ្វូណានត្រូវបង់លុយឲ្យគេណែខ្លះគេបង្កើតជា Telegram Group បង់លុយគេ $50-$100ខ្ញុំសូមជំរាបថាអត់មានត្រូវការអ្នកបើកគ្រឿងចាក់អីទេយើងមិនទាន់បើកការដ្ឋានយើងមិនទាន់បានធ្វើកិច្ចការនៅឡើយទេបើកការដ្ឋានថ្ងៃ5ខែ8បើកការដ្ឋានហើយក៏ប៉ុន្តែយើងកំពុងតែដោះស្រាយផលប៉ះពាល់សិនហើយគ្មានយើងខ្ញុំក្រសួងនឹងគ្មានទទួលលុយទីកាទេហើយទៅបោះថាទីលុយ50ទៅ100ដុល្លារទើបបានធ្វើការបើកគ្រឿងចាក់គម្រោងប្រៃជីកនេះអត់មានសោះអត់មានគ្រឿងចាក់មួយគ្រឿងទេសូមជម្រាបជាងសូមបងប្អូនពិប្រតដែលមានអ្នកគេមកញុះញោមតែទោះសូមគេមកទៀនកោធ្វើការហ្នឹងហើយបង់លុយគុំកាក់គុំបង់ឲ្យគេអត់ត្រូវបង់ឲ្យទេណាហើយបើឆ្ងល់ចង់បានព័ត៌មានពាក់ព័ន្ធប្រេជីហ្វូណនសូមអញ្ជើញចូលទៅគេហទំព័ររបស់ក្រសួងសាធារណការដឹកជញ្ជូនគេហទំព័រប្រេជីហ្វូណនមានក្រុម Telegram មាន Instagram មាន Facebook ចុះទៅសួរទៅមើលព័ត៌មានទៅណាស់តែយកអត់មានព័ត៌មានជឿចេះតែនិយាយមិនត្រូវមិនកើតទេណាខ្ញុំគេខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ណាអត់មានជីកប្រេកកង្ហែកកង្អកដូចកតុយស្វាទេអានោះនិយាយច្បាស់តម្រង់កុំឲ្យវាកោងពេកថាមិនដឹងឯសួរអ្នកមិនដឹងសុំសួរហើយចូលមើលគេហទំព័រប្រេជីពុណរបស់យើងដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនរបស់យើងនេះកុំចិត្តថាចិត្តនិយាយអត់ត្រូវរឿងឥឡូវនេះយើងចង់បញ្ជាក់ទៀតថាមើលមុននេះមកដល់ពេលនេះវាមិនដែរអញ្ចឹងណាអញ្ចឹងយើងនេះមានអស់តម្រាយផ្លូវសូមជម្រាបថាក្រសួងសាធារណជនលោកមានទាំងអស់តម្រាយផ្លូវទីពេញនេះនេះសតម្រាយផ្លូវនេះកន្លែងយើងឈរនេះបាទបាទណាអញ្ចឹងយើងមានអស់ហើយតម្រាយហ្នឹងហើយសូមជម្រាបថាផលប៉ះពាល់លើផ្លូវហ្នឹងផ្ទះប្រហែលខ្នងយើងនឹងតោះហើយយើងបានថតទុកហើយ drone ដីប្រហែលហិកតាយើងបានថតទុកអស់ហើយ
រោងចក្រមួយក៏មានយើងថតអស់ហើយមានកន្លែងទាំងអស់ផលប៉ះពាល់ប៉ុន្តែយើងមិនទាន់បានទៅជួបគាត់បញ្យលគាត់ហើយសងវាមិនណាអាហ្នឹងទុកឲ្យក្រសួងសេដ្ឋកិច្ចមរតកលោកមានតួនាទីទៅធ្វើកិច្ចការទៅតាមនេះសតទាំងអស់មានអស់នេះសតបន្លាយយើងមានអស់បាទពីក្រុងដុនកែវនេះទៅខាងកពតទៅខាងកែបហ្នឹងភាគច្រើនជាបន្លាយធំយើងមានហើយបាទបន្លាយចាស់ទាំងអស់លើកឡើងតែ7គីឡូនៅកែបដល់អត់មានវាមានតែកង្កែបគាត់ទួយតែទួយពេកយើងទៅជី7គីឡូក្រៅមានទាំងអស់បាទបាទគាត់ថាឥឡូវវាអត់មានទឹកអ្នកតិចមានពីលកម្ដៅសាមានហើយប្រាំងអត់មានទេដូច្នេះបើយើងត្រូវតែជីកវាហ្នឹងឲ្យបានទឹករហូតទឹកប្រាំងទាំងវាសា